លៀងរេនទៅនេះវត្តតែបន្តិចស្វាទៅនេះសិកទៅមកទៅនេះសិកអឺអីញ៉ាំណាសបានតោះទៅពីអមរេនីងអាកាអាត់ហូមប្រងវឹកเทียงลานลาน